ត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេសអេពីសូតញោមទៅថៃបាទសម្រាប់នៅអន្តរបទដកស្រង់ខ្លីៗចំនួន2មកជំរាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអាចប៉ះទៅមួយបរិយាកាសខ្មានកំភ្លើងបានបាញ់ប្រហារចិត្តដល់ក្របបណ្ដាលឲ្យយុវជនដឹកអីវ៉ាន់តាមអនឡាញបុណ្យអ្នករងរបួសធ្ងន់រួចបើករថយន្តទីខ្លួនបាត់ស្រមោលអញ្ញមិនក៏សហការខុសខើបលេះ ហើយបានរហូតឈានដល់ការបាញ់ប្រហារគ្នាបែបនេះតើបានកំភ្លើងបានមកពីណាបាទអាណាទៅបាទពាក្យថាភូមិឃុំមានសុវត្ថិភាពនោះដែលរឿងនេះបង្កឲ្យមានការភ្ញាក់ផ្អើលតែម្ដងបាទនៅរាជធានីភ្នំពេញណាបាទទីទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី2ចូលរួមរំលែកទុក្ខផងទីបំផុតកូនតូចម្ចាស់ដបទឹកដោះគោដល់កំសត់បានបាត់បង់ជីវិតទៅហើយម្ដាយបានត្រឹមតែពពាកទាំងក្តុកក្តួលបែបពិថាបាទថាយ៉ាងណាទៅបាទប្រិមិត្តបានដឹងហើយរឿងរ៉ាវប្រ
បាទតោចាញ់ពីមន្ទីរពេទ្យឆ្លងលើស្ពានជ្រោយចង្វាត្រូវបានរថយន្ត បញ្ញារះចិត្តដប់ក្របរួចបើករថយន្តគេខ្លួនបាត់សមោលដែលហេតុការផ្ញើផ្កាខាងលើនេះបើកើតឡើងកាលពីវេលាម៉ោង1រំលងអធ្រាត្រឆានចូលថ្ងៃទី12ខែធ្នូឆ្នាំ2022នៅចំណុចស្តុបក្បាលថ្នល់ផ្លូវពីចិត្ត1ក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមុនរាជធានីភ្នំពេញយុវជនដែលរងរបួសមានឈ្មោះដោយខាងក្រោមទី1ម៉ាស់រ៉ាវិតភេទប្រុសអាយុ27ឆ្នាំមករបរជាអ្នកដឹកជញ្ជូនរងរបួសជើងទី2ឈ្មោះថាសិនប៉ាវគឹម ភេទប្រុសអាយុ27ឆ្នាំមុខរបរជាអ្នកដឹកជញ្ជូនរងរបួសជើងខាងឆ្វេងនិងត្រគាកខាងឆ្វេងទី3ឈ្មោះថាសឿនសុភ័ក្រភេទប្រុសអាយុ22ឆ្នាំមុខរបរជាអ្នកដឹកជញ្ជូនរងរបួសជើងខាងឆ្វេងទី4ឈ្មោះថាខៀងលីគៀងភេទប្រុសអាយុ22ឆ្នាំមុខរបរជាអ្នកដឹកជញ្ជូនរងរបួសកែងដៃខាងស្ដាំ បានយោងតាមការបញ្ជាក់ពីបរិះម្នាក់អាងថាខ្លួនជាជនរងគ្រោះបានប្រាប់ឲ្យដឹងថាមិនពេលកើតដោយរុករត់បានចេញម៉ូតូម៉ាអិនស៊ី701គ្រឿងពាក់ស្លាកលេខភ្នំពេញមួយជ័យអកៅកុតប៉ែតគុតចេះដប់គ្នាជាមួយនឹងបរិះម្នាក់ទៀតពីក្រោយធ្វើដំណើរតាមបណ្ដោយផ្លូវពីចិត្ត1ក្នុងទិសដៅវិទ្យបងមកជើងគណៈដែលរុករត់បានចេញមកដល់ស្តុបកែងផ្លូវ307ជាកន្លែងកើតហេតុស្រាប់តែមានយុវជនបួននាក់និងម៉ូតូ4គ្រឿង ដឹកអីវ៉ាន់តាមអនឡាញបានចេញលឿនមកពីក្រោយហើយក៏វ៉ាជិញបណ្ដាលឲ្យមានការតសម្ដែងគ្នាមួយប្រាវធ្វើឲ្យភាគីដឹកជញ្ជូនចេះត្រឡប់ក្រោយដេញវាយភាគីបរិះពីអ្នករហូតទៅដល់ស្តុបចំណោះជ្រូកក្បាលថ្នល់ស្រាប់តែភាគីដឹកអីវ៉ាន់តាមអនឡាញបានទាញដុំថ្មគប់ទៅលើបរិះពីអ្នកនោះបណ្ដាលឲ្យត្រូវចាំជញ្ជឹងកធ្វើឲ្យមានស្នាមនិងរបួសផងដែរបន្ទាប់ពីមានការបន្តាយបន្តគ្នាផ្អើលពេញផ្លូវរួចភ្លាមនោះស្រ
ទៅកាន់សាកសួរបន្តនៅជំនវិញករណីទូអាវុធខាងលើនេះប្រិមត្តនេះគឺតាក់ទងនឹងករណីទូអាវុធជាច្រើនក្របបាទដែលបណ្ដាលមកពីចំនួនដឹកជញ្ជូនឬក៏បើកបរវាជ័យយ៉ាងម៉េចរហូតដល់តោះពាក្យសម្ដីយ៉ាងបានថាអត់ចេះអត់ជាស្រ័យគ្នាបាទឥឡូវនេះឃើញថារងរបួសធ្ងន់ស្រាលបាទនេះសំឡាងហើយដែលបាញ់រះឡើងលើឬក៏យ៉ាងណាបាញ់តម្រង់មនុស្សហ្នឹងមិនដឹងថាយ៉ាងណា អគុណប្រិមត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀត
ចូលរួមរំលែកទុកផងទៅបំផុតកូនតូចម្ចាស់ទឹកដោះគោម្ចាស់ដបទឹកដោះគោដល់កំសត់បានបាត់បង់ជីវិតទៅហើយម្ដាយបានត្រឹមតែពពាកទាំងក្នុងគ្រួសារនឹងពេញជាចាក់ថាប្រិមិត្តពុកម៉ែបងប្អូនជាច្រើនជាពិសេសអ្នកនិយមលេងបន្តែក្នុង នឹងទីរួមម្នាក់អាយុ2ខែដោយលោកគ្រូផនផល្លាពោលទាំងទឹកភ្នែកបែបនេះថាកូនអើយទើបតែចាញ់ពីពេទ្យមិនទាន់បានប្រមាណផងក៏លោកបងឡានមកទាំងកំរោលកាលពីម៉ោង2ក្នុងនោះដែរខ្ញុំជឿថាបងប្អូនខ្លះនៅចាំក្មេងទៅម្នាក់នេះដែលបានឈឺហើយមិនមានលទ្ធភាពបញ្ជូនទៅព្យាបាលដែលក្រោយមកខ្ញុំក៏បានចុះទៅជួបកូនតូចដែលទើបតែមានអាយុមិនដល់នឹង2ខែផងនោះដោយផ្ទាល់តែម្ដង ដើរក្រោយមកខ្ញុំក៏បានចុះទៅជួបកូនតូចដែលទើបតែមានអាយុមិនដល់នឹង2ខែផងនោះដោយផ្ទាល់តែម្ដងដើម្បីរៀបចំឲ្យគេទទួលបាននៅកាប់ជាបាសដ៏ត្រឹមត្រូវមួយតាំងតែពីទទួលបាននៅកាប់ជាបាសនោះខ្មួយក៏មានសភាពល្អប្រសើរឡើងវិញហើយទើបតែពេទ្យអនុញ្ញាតឲ្យចាក់ចាញ់ពីមន្ទីរពេទ្យការពីថ្មីៗនេះតែចៃដន្យអីពេលធ្វើដំណើរមកដល់តាមស្ពានជ្រៅចង្វាក៏មានឡានលេខ4សេរីទំនើបមួយគ្រឿងបានបុកម៉ូតូដាច់មួយទូចទើបតែជិ
ខ្ញុំមានសេចក្តីសុខសប្បាយចិត្តណាស់ដែលបានជួបអ្នកទៀតរងរបួសធ្ងន់ទាំងអស់ដល់សង្ឃឹមតិចណាខ្ញុំទើបតែទទួលបានថាម្ដាយគេបានជួបគ្នាវិញឥឡូវខ្ញុំទើបតែជួយឲ្យម្ដាយកូនគេបានជួបគ្នាវិញឥឡូវបែរជាឡានមិនមេត្តាយកអាយុជីវិតគ្នាសោះយ៉ាងណាមិញអរហូតមកដល់ពេលនេះក្មួយតូចត្រូវបានបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យ ជាមួយនឹងលោកយាយរបស់ខ្លួនដែលត្រូវបានតាក់ទងទៅឲ្យជួយមើលចៅមើលចៅនៅពេទ្យសាជាថ្មីខ្ញុំមានតែអធិដ្ឋានឲ្យក្មួយឆ្លងផុតនៅគ្រោះនៃផងចោះជាចុងក្រោយខ្ញុំសូមអរគុណដល់អ្នកទាំងអស់គ្នាដែលបានយកចិត្តទុកដាក់ព្រមទាំងផ្ដល់ក្តីអាណិតអាសូររួមជួយដល់ទារកម្នាក់នេះថ្ងៃទី5ខែធ្នូឆ្នាំ2022ចំណែកឯមិនសិនមិញនាយកម៉ោងចិត្តដប់លោកផនផល្លាប្រាប់ដំណឹងដល់សារណទូតមួយ ពីទីរក់តូចរុកនេះឲ្យដឹងថាទីបំផុតគេស្លាប់ហើយនឹងមនុស្សបន្តកូនសូបានបួនយប់តម្រង់ដាច់ខ្យល់កូនយប់ថ្ងៃទី8ខែធ្នូឆ្នាំ2022មកដាច់ទារកបានត្រឹមបន្តប្រាប់ទាំងទឹកភ្នែករលីងរលងថាខ្ញុំផុតហើយមនុស្សបន្តិចយកទៅធ្វើបុណ្យនៅឯវត្តបែបនេះគឺតើតើនឹងដំណឹងដល់គួរឲ្យសោកស្ដាយនិងរន្ធត់ចិត្តទារកទៅតែយកពីខែ ត្រូវបានកុសណៈចរាចរណ៍បាទរហូតដល់ស្លាប់បាត់បង់ជីវិតគួរឲ្យអាសូរបាទគ្នាចង់រស់ដែរបាទតស៊ូរហូតដល់បានបួនថ្ងៃបួនយប់ណាហើយក្រុមគ្រូពេទ្យយើងក៏ជួយសង្គ្រោះបាទអស់លទ្ធភាពទៅហើយធ្វើម៉េចបាទជីវិតគ្នាត្រូវអស់មិនគួរសោះហើយសង្ឃឹមថាច្បាប់នឹងចាត់វិធានការទៅលើបរិសុទ្ធដែលបើកបរបង្កនោះអរគុណពេញមិត្តសម្រាប់ការតាមដាននៅអត្តបទខ្លីៗទាំងពីរនេះ